ដោះគោវាដោះគោ Talo. Sorry, sorry. ទៅគួយទឹកមេប្រហ បានអង្គុយចិត្តកូនឬអង្គុយចិត្តប៉ាណា អញអស់និយាយមក ហើយ Talo. បង Sorry, sorry. ថៃបងគាត់ចាំថតហ្នឹងឯងបាទ ដៃផ្លូវចង់ស្រវាអោបសសរ អត់យកអាវមកថ្ងៃនៅយូអ៊ីនណាគេមុន No, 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 no. ដករត់ក្តាស់ក្តាស់ស្លាញ់ក្តាស់ក្តាស់ឈួលតិចគឺដោះគោវាដោះគោ Talo. Sorry, sorry. ទៅគួយទឹកមេប្រហ បានអង្គុយចិត្តកូនឬអង្គុយចិត្តប៉ាណាទៅបង អស់បារម្ភរឿងបញ្ហាស្អុយមាត់គេសុំបាយទៀតទៅនេះណែថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីមានពីរជម្រើសថ្នាំដុសធ្មេញយិនសិនខ្មៅនិងថ្នាំដុសធ្មេញទឹកឃ្មុំអាចប្រើប្រាស់បានទូទៅទាំងយុវចាស់និងយុវវ័យហើយមួយទៀតបងប្អូនអរគ្នាតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះអាចប្រើប្រាស់ចន្លោះពី3ខែរហូតដល់5ខែវ៉ាវអស្ចារ្យមែនទែនអូភ្លេចប្រាប់បងប្អូនអរគ្នាក្រុមហ៊ុនក៏មានទទួលតំណាងចែកចាយក៏ដូចជាលក់ដុំនិងលក់រាយផងដែរសម្រាប់បងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមគណនី Facebook ឬក៏លេខទូរស័ព្ទខាងក្រោមនេះបាន អូនថ្លៃនេះចង់និយាយទៅកាន់ពូតិច Talo. បាទពូស្រង់ទៅជាប៉ាប៉ាក្មេកបងចង់ថាថតមានលុយធ្វើ sport នេះរាប់រយប៉ុន្តែរកបាយស៊ីប្រយោជន៍គ្មាននិយាយចង់និយាយអត់ក្នុងនាមយើងជាសាច់ឈាមយើងត្រូវនិយាយចំចំអញ្ចឹង អពូមើលទឹកគូបាយទឹកអីឲ្យណែអនាគតកូនផ្សារ ហ្នឹងហើយតែឆ្ងល់ថាម៉េចកូនប្រសាមុខដូចជក់ម៉ាដោយសារថាអត់មកថតមានស៊ីប៉ុណ្ណឹងមានលុយរាប់ពាន់រាប់ម៉ឺនរកបាយមកកញ្ចប់ឲ្យ BAC គ្មានរឹតបងប្អូនរឹតងាក់បាយតាំងពីថ្ងៃមកដល់ហោះនេះអត់មានបាយមកកញ្ចប់ទេនេះ អញអស់និយាយមក បងប្អូនអរគ្នាឥឡូវថតមួយបងថ្លៃបងថ្លៃនេះចង់និយាយទៅកាន់ពូតិច Talo. បាទពូស្រង់ទៅជាប៉ាប៉ាក្មេកបង Sorry, sorry. ដឹងនិយាយទៅកាន់គាត់ទៀតណា ចង់ថាថតមានលុយធ្វើ sport នេះរាប់រយប៉ុន្តែរកបាយស៊ីប្រយោជន៍គ្មាននិយាយចង់និយាយអត់ បាទ ក្នុងនាមយើងជាសាច់ឈាមយើងត្រូវនិយាយចំចំអញ្ចឹង អពូមើលទឹកគូបាយទឹកអីឲ្យណែអនាគតកូនផ្សារ ហ្នឹងហើយតែឆ្ងល់ថាម៉េចកូនប្រសាមុខដូចជក់ម៉ាដោយសារថាអត់មកថតមានស៊ីប៉ុណ្ណឹង មើល បាក់តិចអត់អីហ្នឹងមើលមើលមើលសុភាព តែវាគាត់ មានលុយរាប់ពាន់រាប់ម៉ឺនរកបាយមកកញ្ចប់ឲ្យ BAC គ្មានរឹតបងប្អូនរឹតងាក់បាយតាំងពីថ្ងៃមកដល់ហោះនេះអត់មានបាយមកកញ្ចប់ទេនេះខែដល់ហើយក៏បាច់បាយទៀតអាចទៅគូខ្លួនឯងទៅ ហើយនេះគឺជាលទ្ធផលដែលប្រើមនុស្ស single ឲ្យថតរូបឲ្យហើយទោះខ្ញុំគឺខ្ញុំថតរូបបានគឺបានតែប៉ុណ្្នឹងឯងនេះជាលទ្ធផលដែលខ្ញុំថតឲ្យគាត់បាទខ្ញុំអត់មានទៅធ្វើអីទេគឺនេះគឺជាលទ្ធផលដែលខ្ញុំថតរូបឲ្យមនុស្សដែលមានគូហើយចូលចិត្តប្រើអ្នកដែល single ឲ្យថតរូប អញអស់និយាយមក បងប្អូនអរគ្នាមានបងប្អូនណាខ្លះដែលធ្លាប់ដូចខ្ញុំយើងទៅចូលរួមកម្មវិធីអីមួយហើយយើងអត់មានគូហើយស្រាប់តែពេលហ្នឹងគេពឹងឲ្យយើងថតរូបអីគេអញ្ចឹងណាហើយខ្ញុំនិយាយមែនអារម្មណ៍ខ្ញុំដែលជាមនុស្ស single អញ្ចឹងណាហើយពេលដែលខ្ញុំទៅចូលរួមកម្មវិធីហើយត្រូវបានគេពឹងពោឲ្យយើងថតរូបអីគេអីចឹងខ្ញុំនិយាយត្រង់ខ្ញុំអត់សប្បាយចិត្តទេនិយាយពីអារម្មណ៍ខ្ញុំខ្ញុំដូចពួក Western ហ្នឹងដោយសារខ្ញុំធ្លាប់ទៅ ទៅចិនប្រហែលជាកន្លះខែអញ្ចឹងមកវិញខ្ញុំមានអារម្មណ៍ថាខ្ញុំដូចនៅពួកអឺរ៉ុបចឹងបងប្អូននៅពេលដែលយើងប្រើមនុស្សដែល single ឲ្យថតរូបឲ្យយើងអ្នកដែលមានគូពួកគាត់អត់សប្បាយចិត្តទេតាមការស្រាវជ្រាវទូទាំងពិភពលោកគេបានរកឃើញថាចិត្តអ្នក single ពួកគាត់គឺជាមនុស្សដែលស្ងប់ពួកគាត់ជាមនុស្សដែលរស់នៅឲ្យសេចក្តីសុខខ្លួនឯងច្រើនហើយមិនគួរណាដែលយើងទៅប្រើពួកគាត់អ្នក single ហ្នឹងឲ្យថតរូបគេអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ផ្លូវចិត្តរបស់ពួកគាត់ក្នុងចំណោមមនុស្ស single រាប់លានអ្នកលើពិភពលោកហ្នឹងក៏មានខ្ញុំម្នាក់ដែរអញ្ចឹងថ្ងៃមុននេះខ្ញុំបានទៅចូលរួមកម្មវិធីភ្ជាប់ពាក្យបទេប៉ុនទោះបីជាខ្ញុំជា BA របស់គាត់ក៏ពិតមែនប៉ុន្តែគាត់ប្រើរូបខ្ញុំឲ្យខ្ញុំនឹងថតរូបឲ្យគាត់តែខ្ញុំដូចខ្ញុំបានជម្រាបជូនអញ្ចឹងខ្ញុំធ្វើនេះគឺខ្ញុំគ្រាន់តែធ្វើបំពេញកាតព្វកិច្ចក្នុងនាមជាអ្នកដែលធ្វើការឲ្យគាត់តែប៉ុណ្ណោះហើយនេះគឺជាលទ្ធផលដែលប្រើមនុស្ស single ឲ្យថតរូបឲ្យហើយទោះខ្ញុំគឺខ្ញុំថតរូបបានគឺបានតែប៉ុណ្្នឹងឯងនេះជាលទ្ធផលដែលខ្ញុំថតឲ្យគាត់បាទខ្ញុំអត់មានទៅធ្វើអីទេគឺនេះគឺជាលទ្ធផលដែលខ្ញុំថតរូបឲ្យមនុស្សដែលមានគូហើយចូលចិត្តប្រើអ្នកដែល single ឲ្យថតរូបហើយនេះគឺជាលទ្ធផលរបស់បងប្អូន។ ទៀតហើយអញហើយតែបានផ្ទះបាញ់អត់ត្រូវមែន។